សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសបងដែលជាអ្នកធ្វើ YouTube ថ្ងៃនេះខ្ញុំបាទមានដំណឹងថ្មីចង់ចែករំលែកសូមអធ្យាស្រ័យផងដែរសម្រាប់បងដែលបានដឹងរួចហើយតែបងដែលថ្មីដែលមិនទាន់ដឹងដំណឹងមួយនេះយើងមកដឹងទាំងអស់គ្នាពីព្រោះដំណឹងឬច្បាប់ YouTube ចេញថ្មីនេះគឺសំខាន់ខ្លាំងណាស់ដើម្បីកុំឲ្យខុសលក្ខណ្ឌក៏ដូចជាគោលការណ៍ច្បាប់ YouTube ថ្មីនេះខ្ញុំសូមរៀបរាប់ដូចតទៅគោលការណ៍ណែនាំសហគមន៍របស់ YouTube នៅពេលអ្នកប្រើ YouTube អ្នកចូលរួមក្នុងសហគមន៍មនុស្សមកពីជុំវិញពិភពលោកគោលការណ៍ណែនាំខាងក្រោមជួយរក្សា YouTube ឲ្យមានភាពសប្បាយរីករាយនិងរីករាយសម្រាប់អ្នករាល់គ្នាប្រសិនបើអ្នកឃើញខ្លឹមសារដែលអ្នកគិតថាបំពានគោលការណ៍ណែនាំទាំងនេះសូមរាយការណ៍វាពេលខ្លះខ្លឹមសារដែលបំពានលើគោលការណ៍ណែនាំសហគមន៍របស់យើងអាចនឹងបន្តនៅលើ YouTube នៅពេលដែលវាមានបរិបទអប់រំឯកសារវិទ្យាសាស្ត្រឬសិល្បៈ ETC នៅក្នុងករណីទាំងនេះខ្លឹមសារទទួលបានការលើកលែង ETC គោលការណ៍ទាំងនេះអនុវត្តចំពោះខ្លឹមសារគ្រប់ប្រភេទនៅលើវេទិការបស់យើងរួមទាំងឧទាហរណ៍ខ្លឹមសារដែលមិនមានក្នុងបញ្ជីនិងឯកជនមតិយោបល់ដំណាប់ភ្ជាប់ការបង្ហោះសហគមន៍និងរូបភាពតូចបញ្ជីនេះមិនទាន់ពេញលេញទេសារឥតបានការនិងការអនុវត្តបោកប្រាស់សហគមន៍ YouTube គឺជាសហគមន៍មួយដែលបង្កើតឡើងដោយទំនុកចិត្តខ្លឹមសារដែលមានបំណងបោកប្រាស់បំភាន់សារឥតបានការឬបន្លំអ្នកប្រើប្រាស់ផ្សេងទៀតមិនត្រូវបានអនុញ្ញាតនៅលើ YouTube ទេសារឥតបានការអនុវត្តបោកបញ្ឆោតនិងគោលនយោបាយបោកប្រាស់គោលការណ៍ក្លែងបន្លំគោលការណ៍នៃដំភ្ជាប់ខាងក្រៅគោលនយោបាយភ្ជាប់ពាក្យក្លែងក្លាយគោលការណ៍បញ្ជីចាក់គោលនយោបាយបន្ថែមមាតិកាសើបយើងសង្ឃឹមថានឹងការពារអ្នកមើលអ្នកបង្កើតនិងជាពិសេសអនិច្ចជននោះហើយជាមូលហេតុដែលយើងមានច្បាប់ស្តីពីការការពារកុមារការរួមភេទនិងអាក្រាតកាយនិងការបង្កគ្រោះថ្នាក់ដល់ខ្លួនឯងស្វែងយល់ពីអ្វីដែលត្រូវបានអនុញ្ញាតនៅលើ YouTube និងអ្វីដែលត្រូវធ្វើប្រសិនបើអ្នកឃើញខ្លឹមសារដែលមិនអនុវត្តតាមគោលការណ៍ទាំងនេះគោលនយោបាយខ្លឹមសារអាក្រាតកាយនិងផ្លូវភេទគោលនយោបាយរូបភាពតូចគោលនយោបាយសុវត្ថិភាពកុមារគោលនយោបាយធ្វើអត្តឃាតធ្វើបាបខ្លួនឯងនិងបញ្ហាការហូបចុកគោលនយោបាយភាសាសរោះខ្លឹមសារហិង្សាឬគ្រោះថ្នាក់ពាក្យសម្ដីស្អប់ខ្ពើមអាកប្បកិរិយាឈ្នានីសអំពើហិង្សាក្នុងរូបភាពការវាយប្រហារដោយព្យាបាទនិងខ្លឹមសារដែលផ្សព្វផ្សាយអាកប្បកិរិយាបង្កគ្រោះថ្នាក់ឬគ្រោះថ្នាក់មិនត្រូវបានអនុញ្ញាតនៅលើ YouTube ទេគោលនយោបាយខ្លឹមសារដែលបង្កគ្រោះថ្នាក់ឬគ្រោះថ្នាក់គោលនយោបាយមាតិកាហិង្សាឬក្រាហ្វិកគោលនយោបាយរបស់អង្គការឧក្រិដ្ឋកម្មហិង្សាគោលនយោបាយស្អប់ខ្ពើមគោលនយោបាយបៀតបៀននិងការគំរាមកំហែងតាមអ៊ីនធឺណិតទំនិញមានបទបញ្ញត្តិទំនិញមួយចំនួនមិនអាចលក់នៅលើ YouTube បានទេស្វែងយល់ពីអ្វីដែលអនុញ្ញាតនិងអ្វីដែលមិនអនុញ្ញាតគោលនយោបាយលក់ទំនិញឬសេវាកម្មខុសច្បាប់ឬគ្រប់គ្រងគោលនយោបាយអាវុធព័ត៌មានមិនពិតប្រភេទមួយចំនួននៃខ្លឹមសារបំភាន់ឬបញ្ឆោតដែលមានហានិភ័យធ្ងន់ធ្ងរនៃគ្រោះថ្នាក់ធ្ងន់ធ្ងរមិនត្រូវបានអនុញ្ញាតនៅលើ YouTube ទេនេះរាប់បញ្ចូលទាំងប្រភេទព័ត៌មានមិនពិតមួយចំនួនដែលអាចបង្កគ្រោះថ្នាក់ដល់ពិភពពិតដូចជាការលើកកម្ពស់មធ្យោបាយដោះស្រាយឬការព្យាបាលដែលមានគ្រោះថ្នាក់ប្រភេទមួយចំនួននៃខ្លឹមសារដែលបានរៀបចំដោយបច្ចេកទេសឬខ្លឹមសារដែលរំខានដល់ដំណើរការប្រជាធិបតេយ្យគោលនយោបាយព័ត៌មានមិនពិតគោលនយោបាយព័ត៌មានមិនពិតនៃការបោះឆ្នោតគោលនយោបាយព័ត៌មានមិនពិតផ្នែកវិទ្យាសាស្ត្រខ្លឹមសារអប់រំឯកសារវិទ្យាសាស្ត្រនិងសិល្បៈ ETC គោលការណ៍ណែនាំសហគមន៍របស់យើងមានគោលបំណងធ្វើឲ្យ YouTube ក្លាយជាសហគមន៍ដែលមានសុវត្ថិភាពជាងមុន
ពេលខ្លះខ្លឹមសារដែលបំពានលើគោលការណ៍ណែនាំសហគមន៍របស់យើងអាចនឹងបន្តនៅលើ YouTube នៅពេលដែលវាមានបរិបទអប់រំឯកសារវិទ្យាសាស្ត្រឬសិល្បៈដែលសារនៅក្នុងករណីទាំងនេះខ្លឹមសារទទួលបានការលើកលែងឯកសាររបៀបដែល YouTube វាតម្លៃខ្លឹមសារអប់រំឯកសារវិទ្យាសាស្ត្រនិងសិល្បៈ Hazelបាទសូមអរគុណសម្រាប់ការតាមដានស្ដាប់ទាំងអស់គ្នាខ្ញុំបាទសង្ឃឹមថាអ្នកទាំងអស់យល់ច្បាស់ហើយពីច្បាប់ថ្មីមួយនេះបើមិនទាន់ច្បាស់ទេអាចមើលវីដេអូនេះម្ដងទៀតសូមលោកទាំងអស់គ្នាទទួលបានជោគជ័យគ្រប់គ្នា YouTube Community Guidelines. When you use YouTube, you join a community of people from around the world. The following guidelines help keep YouTube fun and enjoyable for everyone. If you see content that you think violates these guidelines, report it. Sometimes content that violates our community guidelines may continue to appear on YouTube when it is in the context of the education, science, or art document, EDSA. In these cases, the content receives an EDSA exemption. These policies apply to all types of content on our platform, including, for example, unlisted and private content, comments, links, community hosting and thumbnails. The list is not yet complete. Spam and scam practices. The YouTube community is a community built on trust. Content that is intended to deceive, mislead, spam, or mislead other users is not permitted on YouTube. Spam, fraudulent practices, and fraudulent policies. Fraud principles. Principles of external links. Fake engagement policy. Playlist policy. Additional policies. Sensitive content. We hope to protect viewers, creators, and especially minors. That is why we have laws to protect children, sex and nudity and self-harm. Find out what is allowed on YouTube and what to do if you see content that does not follow these guidelines. Nude and sexual content policy. Thumbnail policy. Child safety policy. Suicide policy, self-harm and eating disorders. Abusive language policy. Violent or dangerous content. Hate speech, jealousy, violence in the form of malicious attacks and content that promotes harmful or dangerous behavior is not allowed on YouTube. Harmful or dangerous content policy. Violent or graphic content policy. Violent crime organization policy. Hate policy. Harassment and cyberbullying policies. Regulated goods. Some items may not be sold on YouTube. Find out what is allowed and what is not allowed. Illegal or controlled sales policy of goods or services. Arms policy. False information. Certain types of deceptive or deceptive content with a high risk of serious harm are not allowed on YouTube. This includes certain types of misinformation that could endanger the real world, such as the promotion of harmful solutions or treatments, certain types of content that are technically manipulated, or content that disrupts the democratic process. False information policy. Electoral fraud policy.
Medical Misinformation Policy. Science and Arts Education Document, EDSA. Our community guidelines aim to make YouTube a more secure community. Sometimes content that violates our community guidelines may continue to appear on YouTube when it is in the context of the Education, Science or Art Document, EDSA. In these cases, the content receives an EDSA exemption. How YouTube evaluates educational content, Science and Art Documents, EDSA.